Assalamualaikum warahmatullahi wabarakatuh. Mongpon teang ah che ti srolang. Prosan ba yeung krolaik teu le monuh muoy chumnuon. Keu kwat cheh sang tae krup chumnieng. Ba soe kwat ampi reung achivakam keu kwat cheh. Soe kwat ampi reung kasekam គឺគាត់ចេះឬក៏សួរគាត់អំពីជំនាញផ្សេងផ្សេងទៀតគឺគាត់សឹងថាចេះគ្រប់ជំនាញក៏ប៉ុន្តែនៅពេលដែលឲ្យគាត់យកទឹកសុបាយ៉ាងគឺគាត់អត់ចេះនៅពេលដែលឲ្យគាត់សាឡាតគឺគាត់អត់ចេះហើយនៅពេលដែលឲ្យគាត់សូត្រអល់កូរ៉ានគឺគាត់អត់ចេះសូត្រចុះស្ដាប់នៅបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលទ្រង់បានមានបន្ទូលថាយ៉ាលមូនហ្វាហ៊ីរ៉ំមីនលហាយាតិឌុនយាវហុំអានិលអាខីរ៉ាទីហុំហ្គោហ្វីលូនមានន័យថាពួកគេដឹងអំពីការលាតត្រដាងទាំងឡាយនៃជីវិតលោកីយ៍នេះដឹងអំពីអាជីវកម្មរបៀបធ្វើអាជីវកម្មកសិកម្មឬក៏ជំនាញផ្សេងផ្សេងទៀតក៏ប៉ុន្តែវហុំអានិលអាខីរ៉ាទីហុំហ្គោហ្វីលូនហើយពួកគេអំពីថ្ងៃបរលោកវិញអំពីថ្ងៃអាខីរ៉ាត់វិញគឺពួកគាត់មានការធ្វេសប្រហែសពួកគាត់អត់ដឹងហើយនបីមហមសលឡាហូអាឡៃហិវសលមក៏បានមានប្រសាសន៍ថាអ៊ីនណឡាហតាអាឡាយុបហ្គីឌូគុលអាលីមិនប៊ីឌុនយាវជាហ៊ីលិនប៊ីលអាខីរ៉ាមានន័យថាប្រកាសណាស់អល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់ស្អប់រាល់អ្នកដែលចេះដឹងអំពីរឿងលោកីយ៍នេះក៏ប៉ុន្តែអវិជ្ជាអំពីរឿងថ្ងៃអាក្រក់រឿងថ្ងៃបរលោកដូច្នេះហើយចូលយើងកុំបោះបង់អីសោះទោះបីជាយើងយល់ដឹងច្រើនអំពីរឿងលោកីយ៍នេះក៏ប៉ុន្តែចូលកុំបោះបង់ការស្វែងយល់អំពីរឿងអាក្រក់ឬក៏រឿងថ្ងៃបរលោកអីសោះដើម្បីឲ្យយើងទទួលបានជោគជ័យទាំងលោកីយ៍និងថ្ងៃបរលោកវ៉ាសលឡាហ៊ូអាឡានាប៊ីយីណាមូហាំម៉ាត់